យន្ត Aurasenat ដែលគេនិយមហៅថា Rolls Royce របស់រុស្ស៊ីហើយក៏ជាគូប្រជែងផងដែរនោះបានចូលរោងចក្រផលិតជាផ្លូវការហើយនៅឯរោងចក្រក្នុងទីក្រុង Yelabuga សូមណែនាំម៉ាកកណាត់ថ្មីរបស់ Sabay ដែលអាចបោកទឹកផលឡើងបានហើយមាន6លុយទៀតអ្នកទាំងអស់គ្នាអាចរកទិញបាននៅលើ App Nham 24ឬក៏ចុច link ខាងក្រោមវីដេអូអរគុណរថយន្តប្រណិតនេះដំបូងឡើយត្រូវបានកំណត់ឲ្យចូលរោងចក្រផលិតនៅក្នុងឆ្នាំ2020បន្ទាប់ពីបានបង្ហាញខ្លួនជាផ្លូវការនៅអឺរ៉ុបក្នុងកម្មវិធី Geneva Motor Show ឆ្នាំ2019ក្រុមហ៊ុន Auras Moto នឹងផលិតរថយន្ត Senat ក្នុងចំនួនកំណត់ប្រហែល200ទៅ300គ្រឿងប៉ុណ្ណោះសម្រាប់ឆ្នាំនេះរថយន្ត Auras Senat គឺមានតម្លៃចាប់ពីប្រហែល 245,000 ដុល្លារនៅក្នុងប្រទេសរុស្ស៊ីវានឹងចែកចេញជា2 model គឺ Senat L700 ដែលផលិតសម្រាប់តែមន្ត្រីរដ្ឋរុស្ស៊ីនិង model Senat S600សម្រាប់អតិថិជនធម្មតារថយន្ត Auras Senat បំពាក់ម៉ាស៊ីន Hybrid ដោយគូផ្សំរវាងម៉ាស៊ីនសាំងចំណុះ 4.4 លីត្រ Twin Turbo ទំហំ8ស៊ីឡាំងដែលចូលរួមផលិតជាមួយនឹងក្រុមហ៊ុន Porsche មានកម្លាំងសរុប590សេះដំណើរការដោយប្រអប់លេខអូតូ9វគ្គនិងពង2គួរឲ្យដឹងដែរថាក្រុមហ៊ុនផលិតរថយន្តរបស់រុស្ស៊ីខាងលើក៏នឹងមានផលិតរថយន្តប្រភេទ SUV និងរថយន្តប្រភេទបើកដំបូលនៅពេលក្រោយទៀតផងដែរ